បងប្អូនបើសិនបើយើងមើលទៅលើវីដេអូមួយនេះណាយើងឃើញថាកំហុសគឺម៉ូតូបាទនៅស្រុកខ្មែរយើងគឺគេប្រកាន់ស្ដាំហើយម៉ូតូនេះគឺបើកនៅខាងឆ្វេងបាទនេះសំណាងហើយឡានឡានអឺពីរកឹបហ្នឹងអឺមិនបុកបាទកុំអីបាទពេញធឹងមកចិត្តតែបន្តិចទេបាទអញ្ចឹងនេះគឺជាវីដេអូមួយដែលចង់បង្ហាញដល់បងប្អូនជាពលរដ្ឋរបស់យើងដែលធ្វើដំណើរតាមដងផ្លូវជាពិសេសគឺកូនកូនជាសាសានុសិស្សបាទការបើកបរសូមប្រកាន់ស្ដាំ ហើយប្រយ័ត្នប្រយែងមើលភ្លើង stop មើលកញ្ចក់ឆ្វេងស្ដាំឲ្យបានច្បាស់មុននឹងឆ្លងផ្លូវជាពិសេសគឺអឺសូមសំណូមពរទៅដល់បងបងទៅកងឡានធំធំហើយកងឡានតូចក៏ដោយដែរបាទសូមបន្ថយល្បឿនពេលឃើញកូនកូនឬក៏ប្រជាពលរដ្ឋយើងគាត់ឆ្លងផ្លូវទៅហើយគឺសូមបន្ថយល្បឿនតិចទៅវាមិនខុសគ្នាប្រហែលទេរយៈពេលនោះវាសំខាន់យើងសុវត្ថិភាពទាំងអស់គ្នាព្រោះថាយើងសង្កេតឃើញបច្ចុប្បន្នការ គ្រោះថ្នាក់ចរាចរណ៍គឺវាកើតឡើងវារាល់ថ្ងៃតែម្ដងហើយក្នុងចំនួនមួយដែលគួរឲ្យព្រួយបារម្ភមែនទែននេះក៏ដោយសារតែការធ្វើប្រហែសនិងកំហុសនៅក្នុងការបើកបរព្រមទាំងការប្រមាថទៅលើការបើកបរនឹងតែម្ដងបាទអញ្ចឹងវីដេអូនេះខ្ញុំមានប៉ុណ្ណឹងសម្រាប់ចែកជូនហើយក៏ជាសារសម្រាប់ដាស់តឿនឲ្យប្រុងប្រយ័ត្នទាំងអស់គ្នាទាំងឡានទាំងម៉ូតូទាំងថ្មើរជើងផងដែរនៅលើដងផ្លូវបាទដើម្បីអាយុជីវិតយើងដើម្បីសង្គមជាតិរបស់យើងបាទសូមអរគុណ។